នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្កម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពន្យល់កម្លាំងបានអូយមើលចាស់ម្ចាស់ក្សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំរបស់តែម្ចាស់ក្សត្រីចាំមានសក្តិសិទ្ធិដែលម្ចាស់ក្សត្រីប្រើគ្រីមឌីអបងនេះការរកអីនៅពេលដែលបងឃើញអូនស្និទ្ធស្នាលជាមួយនឹងភ្ញៀវជប៉ុនម្នាក់នោះបងពិតជាមានអារម្មណ៍មិនល្អទេចុះបងការរកអីនៅពេលដែលបងឃើញអូនស្និទ្ធស្នាលជាមួយនឹងភ្ញៀវជប៉ុនម្នាក់នោះបងពិតជាទ្រាំមិនបានទេបើបងគិតបែបនេះណាត្រូវធ្វើម៉េចទេត្រូវបាត់ហាងមែននេះចៅទីហោបាត់ថ្ងៃស្អែកភ្ញៀវជប៉ុននោះឲ្យអូនធ្វើជាកាយឲ្យគេបងមិនឈួតបាត់ទៅហើយទេមិនបានទេបងមិនព្រមឲ្យអូនទៅជិតដិតជាមួយនឹងភ្ញៀវជប៉ុនម្នាក់នោះទេមិនបានចេះដាច់ខាតណាតើបងមិនទុកចិត្តអូនមែនទេបងទុកចិត្តអូនហើយប៉ុន្តែបេះដូងរបស់បងនេះគឺវាមិនទុកចិត្តអូនទេគឺវាស្ទើរតែធ្លីចេញមកក្រៅទៅហើយវាភ័យវាបារម្ភអូនដឹងទេមិនកូនធ្វើដូចជាមិនយល់សោះអញ្ចឹងអូនកាន់តែអត់យល់ហើយនេះស្អែកអូនមិនមកលក់ទៀតទេអូនទៅធ្វើជាកាយវិញព្រោះអីខ្លាចជួបភ្ញៀវបែបហ្នឹងទៀតបងនៅប្រច័ណ្ឌហ្នឹងណាសក់សក់ស្រាប់តែមកបច្ច័ន្ទដាក់អូនអាសត្វភៀវខ្មែរភៀវបរទេសទៀតនេះបងកំពុងគិតអីចំពោះអូនមែនទេបងដឹងទេថាការគិតបែបនេះដាក់អូនណាគឺស្មានតែមើលងាយអូនអូនសាកគិតមើលទៅប្រុសណាក៏ដោយឲ្យតែគេឃើញអូនគេតែងតែចង់បានអូនជានិច្ចតើឲ្យបងធ្វើយ៉ាងម៉េចទៅបងអាចទុកចិត្តអូនបាននោះហ៎តែសំខាន់នោះគឺលើអូនទេជួបបើសិនជាគេធ្វើមិនល្អធ្វើផ្ទះផ្ដាស់ដាក់អូននោះតើអូនគិតធ្វើយ៉ាងម៉េចអត់ដល់ថ្នាក់នឹងទេនេះនេះបងគិតច្រើនពេកហើយណាបងមិនដឹងទេបងដឹងតែម្យ៉ាងគត់គឺហាមអូនឯងមិនឲ្យទៅស្និទ្ធស្នាលជាមួយនឹងអាភ្ញៀវជប៉ុនម្នាក់នោះទេឲ្យតែអាភ្ញៀវជប៉ុនម្នាក់នោះគឺបងហាមជាដាច់ខាតណាមិនក៏បងប្រច័ណ្ឌជាមួយនឹងភ្ញៀវបែបនេះគឺព្រោះតែបងនេះបងស្រឡាញ់អូនខ្លាំងពេកអូនដឹងទេអូនដឹងពីការស្រឡាញ់ទេស្រឡាញ់គឺវាបែបនេះគឺបងប្រចាំអូនឯងអញ្ចឹងណាបងឈប់គិតប្រដេបដាស់ទេអូនសន្យាថាអូនមិនក្បត់បងទេបងកុំគិតដល់ថ្នាក់ឡើយអ្នកអូនតាក់តងជាមួយនឹងអតិថិជននេះបងកុំធ្វើអញ្ចឹងម៉ែជាងពីរនាក់ត្រូវដើរលើផ្លូវវែងឆ្ងាយទៀតតាន់បានដឹងអីផងជួបអបសាច់នេះបងគិតចង់ទៅចាក់អូននេះនេះបងលែងចង់ដើរកម្ដៅអូនទៀតហើយឯង
ងកំធ្វើអញ្ចឹងម៉ាធ្វើមនុស្សត្រូវចេះស្ដាប់ហេតុផលគ្នានេះក្រៃបងរៀនសូត្របានច្រើនដែរមែននេះប្រហែលបងរៀនបានច្រើនតាប៉ុន្តែបងមិនមែនរៀនផ្នែករងាប់បេះដូងទេបេះដូងរបស់បងមានសាច់មានឈាមបងជាប្រចាំខ្លួនឯងអូនឯងដឹងទេអើយលេងលេងអូនឈឺហ៎អូយអូប្តីប៉ះអូនឯងលេងបានហើយហ៎មែនចឹងទេនេះបងជាប្រុសហ៎ដៃធ្ងន់ណាស់ណាអូយល្អណាស់អូនឯងចង់ធ្វើអ្វីក៏ធ្វើទៅមិនចាំបាច់និយាយជាមួយនឹងបងទៀតទេជឿច្រើនសូមនាងមកលឿនបន្តិចមកណាកន្លងបន្ថែមល្បិនតិចតែខ្ញុំកំពុងតែចាំខ្ញុំអត់បាត់ក្មួយបាត់អត់ចាំតិចលុះនាងមិនអល់ហើយបាទអមឺនអត់នាងមិនអល់ល្មមសួស្តីនេះកញ្ញាស្អាតធ្វើជាអ្នកមេគតិផងអញ្ចឹងបានចំណាប់ដែរចា៎គេធម្មតាបងចាន់ថាអ្នកណាគាត់មកបាត់ដោយសារតែគេនេះហើយទីខ្ញុំហើយកញ្ញាភិរាមកអូកញ្ញាឈ្មោះភិរាគាត់ចេញដំណើរឥឡូវនេះហើយកញ្ញាភិរាឆាប់នាំគាត់ទៅអ្នកផ្សេងទៅបាននេះលោកកៃរវាងបងហើយនឹងអាជីពរបស់អូននោះអូនយកមួយណា